បាទសូមគោរពជំរាបសួរទៅដល់ប្រិមិត្តក៏ដូចជាជនរួមជាតិក្នុងនិងក្រៅប្រទេសសូមគោរពលោកយាយលោកតាពុកម៉ែពូមីងបងប្អូននៅសហគមន៍ខ្មែរនៅទីក្រុង Long Beach រដ្ឋ California បាទថ្ងៃនេះកម្មវិធីផ្សព្វផ្សាយសហគមន៍បានវិលត្រឡប់មកផ្សាយជាថ្មីហើយកម្មវិធី Reading Club របស់កម្មវិធីផ្សព្វផ្សាយសហគមន៍ដែលផ្សាយចេញពីទីក្រុង Long Beach ហ្នឹងមកដល់ថ្ងៃនេះតាក់ទងសភៅនឹងខ្មែរ Rise ហ្នឹងយើងបានមកដល់អាទិត្យទី4បាទសប្តាហ៍ទី4បាទអញ្ចឹងនៅក្នុងនឹងដែរយើងមានសមាជិកក្រុមអ្នកអានរបស់យើង3នាក់ហើយឥឡូវនេះយើងសូមស្វាគមន៍សមាជិកក្រុមអ្នកអានម្នាក់ទៀតគាត់ឈ្មោះ Kerry Chai បាទអញ្ចឹងខ្ញុំសូមណែនាំសមាជិកថ្មីមុននឹងយើងអញ្ជើញសមាជិកយើងដែលកំពុងដំណើរការហ្នឹងដើម្បីអានហ្នឹងនៅបន្តិចទៀតបាទអញ្ចឹងខ្ញុំសូមអញ្ជើញ Kerry ឡើងមកជួបជាមួយខ្ញុំមុននឹងយើងអញ្ជើញសមាជិកយើងបន្តនឹងការអានបាទអញ្ចឹងខ្ញុំសូមអនុញ្ញាតជួបជាមួយ Kerry បន្តិចបាទសួស្តី Kerry សួស្តីជម្រាបសួរយ៉ាសុខសប្បាយ Kerry ខ្ញុំសុខសប្បាយទេKerry អរគុណច្រើនដែលបានចាប់អារម្មណ៍ចូលជាមួយនឹង Reading Club របស់យើងបាទហើយយើងមានការសប្បាយរីករាយដោយ Kerry បានលះបង់ពេលវេលាចូលរួមជាមួយនឹងក្រុម Reading Club យើងដើម្បីបន្តការអានសភៅ Khmer Rise ក៏ដូចជាសភៅ Stirring Season បាទអញ្ចឹងខ្ញុំសូមការអនុញ្ញាតអញ្ជើញអ្នកនិពន្ធលោកពូ Patrick កៅមកជួបជាមួយ Kerry ដើម្បីស្វាគមន៍ Kerry ក្នុងកម្មវិធីយើងបន្តិចបាទសូមអញ្ជើញលោកពូ Patrick កៅបាទជំរាបសួរលោកពូ Patrick កៅអត់ឃើញផងជំរាបសួរលោកពូ អូខេជំរាបសួរអរគ្នា Gary ជំរាបសួរ welcome aboard បាទលោកពូ I would like you to welcome Kerry a little bit before we start our reading program so please លោកពូYes, thank you so much, Gary. Welcome aboard. I'm glad you can come and join us. Hope going to be a pleasant one, and this project is going to be, I believe, going to be big. Thank you so much for joining us. Okay, Gary. Before you off, you have any word about your impression regarding our reading club, please, Gary. It was a wonderful story. It added another perspective to the to our people's how they struggled. It added another narrative, another perspective to the because I've never seen a book that explores the political landscape. Never seen that before. Yeah. Okay. I'm glad you noticed. I'm glad you noticed, and then that is one of my purpose. You know, I wanted to have our Cambodian understand what is the political arena first, and then then you can kind of fully understand the story of the Khmerus and all that. Thanks. Let me taking this opportunity to say a few words regarding our reading club. Let me speak in Cambodian language. ចំពោះប្រិមិត្តក៏ដូចជាពុកម៉ែពូមីងបងប្អូនដែលតែងតែតាមដានកម្មវិធីផ្សព្វផ្សាយសហគមន៍ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California បាទសម្រាប់កម្មវិធី Reading Club របស់យើងមាន2ថ្ងៃក្នុងមួយសប្តាហ៍អញ្ចឹងសម្រាប់ថ្ងៃពុធម៉ោងវេលាម៉ោង 7:30 នាទីយប់ម៉ោងនៅ California ត្រូវជាថ្ងៃពហុម៉ោងនៅប្រហែលជាខ្ទង់ម៉ោង 9 កន្លះនៅប្រទេសកម្ពុជាបាទអញ្ចឹងកម្មវិធីថ្ងៃពុធយើងអានសភៅមួយដែលមានចំណងជើងថា Khmer Rise ឬក៏មាន subtitle ថា How I Escaped the Genocide ដែលមានលោកពូ Patrick កៅគឺជាអ្នកនិពន្ធផ្ទាល់ហើយលោកមកដើម្បីចូលរួមជាមួយនឹង Reading Club របស់យើងទន្ទឹងរង់ចាំការឆ្លើយតបឬក៏ចម្ងល់ផ្សេងរបស់ក្រុមអ្នកអានក៏ដូចជាប្រិយមិត្តដែលបាននឹងកំពុងតាមដានកម្មវិធីរបស់យើងអាចចោទជាសំណួរទៅកាន់លោកផ្ទាល់ហើយខ្ញុំអាចសម្របសម្រួលក្នុងការយកសំណួរដើម្បីផ្ដល់ជូនលោកដែលជាអ្នកនិពន្ធហ្នឹងធ្វើការបកស្រាយនៅក្នុងកម្មវិធីរបស់យើងតែម្ដងបាទហើយកម្មវិធីយើងមួយទៀតគឺរៀងរាល់ថ្ងៃច័ន្ទបាទគឺម៉ោង 9:30 នាទីយប់គឺម៉ោងនៅរដ្ឋ California បាទអញ្ចឹងកម្មវិធីថ្ងៃច័ន្ទយើងអានសភៅរបស់លោកវិជ្ជបណ្ឌិតសៀងសេងបាទ
ដែលមានភាសាអង់គ្លេសហៅថា Stirring Season បាទហើយយើងមានជាភាសាខ្មែរដែលមានចំណងជើងថារដូវអត្តហាអញ្ចឹងបានសភៅនេះដូចគ្នាទេបាទប៉ុន្តែគាត់ត្រង់ថាយើងមានភាសាខ្មែរនិងភាសាអង់គ្លេសបាទអញ្ចឹងកម្មវិធីរបស់យើងមានមោទនភាពណាស់បាទដែលយើងបង្កើត Reading Club នេះឡើងដើម្បីចូលរួមចំណែកក្នុងការបង្ហាញនៅស្នាដៃអ្នកនិពន្ធរបស់ខ្មែររបស់យើងហើយដើម្បីបញ្ជ្រាបនៅចំណេះដឹងដែលលោកបានខិតខំតាក់តែងចងក្រងឡើងអស់រយៈពេលជាច្រើនឆ្នាំដើម្បីផ្សព្វផ្សាយចែកជូនទៅដល់ពលរដ្ឋខ្មែរយើងគ្រប់ច្រកល្ហកហើយក៏ដូចជាដល់មនុស្សជាតិទាំងមូលផងដែរបាទហើយអ្វីដែលសំខាន់នោះទៀតគឺយើងចង់ជួយ inspire ដើម្បីឲ្យពលរដ្ឋយើងទាំងអស់ហ្នឹងចាប់អារម្មណ៍ទៅលើសភៅហើយចូលចិត្តចាប់ដើមស្រឡាញ់សភៅក្នុងការអានសភៅព្រោះការអានសភៅវាមានសារៈសំខាន់ណាស់សម្រាប់ឲ្យយើងមើលទៅពិភពលោកកាន់តែទូលំទូលាយបាទអញ្ចឹងឥឡូវដើម្បីកុំឲ្យខាតពេលខ្ញុំសូមការអនុញ្ញាត offline លោកពូ Patrick កែវជាមួយនឹង Kerry ដើម្បីអញ្ជើញក្រុមសមាជិករបស់យើងអ្នកអានយើងមកកាន់លើ screen ហើយយើងចាប់ផ្ដើមកម្មវិធីបាទអញ្ចឹងសូមអធិស្ឋានសូមអរគុណបាទបាទអញ្ចឹងខ្ញុំសូមអញ្ជើញបងអូន Lyva បាទសួស្តីបងអូន Lyva ម្ដងទៀតបាទអញ្ចឹងសូមបាទសូមអញ្ជើញលោកគូវិតបាទជំរាបសួរលោកគូវិតម្ដងទៀតបាទជំរាបសួរគ្រូអ្នកទស្សនាទាំងអស់គ្នាបាទហើយអ្នកចុងក្រោយគឺលោកគ្រូ Derrick បាទលោកគ្រូ Derrick ឥឡូវខ្ញុំមើលឃើញហើយលោកគ្រូសង្ឃឹមថាអ៊ីនធឺណិតលោកគ្រូដំណើរការល្អដើម្បីកុំឲ្យរត់ចោលគ្នាបាទជំរាបសួរលោកគ្រូ Derrick បាទជំរាបសួរលោកគ្រូបាទអញ្ចឹងសូមស្វាគមន៍ការមកកាន់កម្មវិធី Reading Club សប្តាហ៍ទី4បាទយើងពិតជាមានសេចក្តីរំភើបសប្បាយរីករាយណាស់ដែលយើងបានរួមគ្នាក្នុងការអានសភៅដែលមានចំណងជើងថា Khmer Rise ឬក៏មាន subtitle ហៅថា How I Escaped the Genocide បាទរហូតមកដល់ពេលនេះគឺយើងចូលដល់សប្តាហ៍ទី4អញ្ចឹងថ្ងៃនេះដែលមានលោកគ្រូ Derrick នឹងដឹកនាំក្នុងការអានអញ្ចឹងសូមលោកគ្រូជួយចាត់ចែងហើយដំណើរការដូចតទៅអញ្ចឹងលោកគ្រូសូមអញ្ជើញបាទអញ្ចឹងខ្ញុំដំណើរអ្នកទី1គឺយប់ហ្នឹងគឺមានអ្នកលោកគ្រូ Vith លោកគ្រូ Vith នៅ part 1បាទអូខេបាទទំព័រទី2 title Pol Pot the Killing Machine quote why did Pol Pot Khmer Rouge do what he did including murder unquote question you asked only a few knew what was in the mind of Pol Pot who possessed a gentle giant demeanor with a calculating mind he was obsessed with his secret plan for a pure agrarian society for Cambodian. He came with the conclusion in the mind that the former Khmer glory of Angkor Empire way of life was ideal. 800 years ago, people of Khmer Empire cultivated rice with years of skilled farmer. To assimilate the present class of that era, Pol Pot forced millions of Khmer dwellers, unskilled farmers to work in massive labor camp for rice production. In the process, he turned Cambodia into earthly hell, with 1 million people count dead due to his cruel policy of self-sufficiency in the form of slavery. When his quota of 3 tons per hectare couldn't be achieved, that was the destiny. Cambodia was once a great empire known to the world as the Pearl of Asia, land of the smiling face. Since 1965, Cambodia was caught between American bomber, quote, the United States Secret War, unquote, and Khmer Rouge terror, Communist Party. Cambodia sunk into nothing short of hell on earth. When Pol Pot Khmer Rouge took power from 1975 to 1979, Thai army primarily controlled the whole country. The whole society, morality and 1,000 years of Khmer rich history, tradition and culture was destroyed beyond repair. The dream life, purpose and inspiration have been reduced to a piece of dry fish to go with a major bowl of thin rice porridge for meal.
Starving people who dared to catch a lizard to eat were severely punished. Most were killed. Quote, what was the future in that? You ask? Pol Pot insists on educating the world that his revolution was ideal, suitable to be followed by all. Today, Khmer, Cambodia is simply a poor, sad country where killing feels all part of the landscape forever. 2 million people died by execution, starvation. Pol Pot himself couldn't believe that what happened to the life of one every fourth Cambodian was real. He believed the world made that up. He conveniently forgot that in a matter of 72 hours of his power, he emptied Phnom Penh, the capital city, at gunpoint. He instilled fear and terror into the entire country. Many jumped off cliff to their death, fearing that American B-52 bomber would kill, and the soldier would torture them. He lied to people that American would drop B-52 bomb on the city. The only escape was death. One half of the country, the eastern zone, was known as the U.S. bombing site. People escaped by the million to the city. Prior to the Khmer Rouge victory, hundreds of thousands of tons of bombs were dropped on the Cambodian soil by the American Air Force at the center of the carpet bombing. Hundreds of thousands of it, not millions of ordinary people, simply walked to death. Many more walked to join Khmer Rouge in great number. Pol Pot have a secret plan to purge urban class and turn the whole country into peasant class utopia. After 4 years of hard labor, I cheated death while hundreds of thousands of people were murdered in mass graves. Pol Pot purged intellectual of urban class regardless of this crime against humanity. He killed an ordinary Cambodian. Then he turned on his own comrade. There was no hope. Killing and dying were around us. Fear were everywhere. I slept awake at night, wondering when would I be next. Hiding my identity, I became a one-man revolutionary, which includes reading upside down. As I have cheated death, I escaped the hot plate. For that, I was forced into the fire of slavery for 4 years. Life was unbearable beyond the great suffering of German Nazis. Just to say the least, my father, an officer of Cambodian army, backed by Washington, between 1970 to 1975, didn't make it. My older sister was also killed. Along with her baby and her husband, her crime was being married to the husband of mixed race, half Cambodian, half French. Her husband looked more Caucasian foreigner than Cambodian. All his life, Pol Pot was full of secrecy. His own family did not know what and where he was. His brother found out that Pol Pot was the country leader through a radio announcement in a commune kitchen where family lived were declared illegal. Quote, there was no one in the family who knew his thought. He would study hard, but his intention, we just didn't know, unquote, said Pol Pot's brother, Salop Neil. Quote, he was full of ambition, but in a very quiet way. He kept his ambition in his own heart and never spoke to anyone about it, unquote, said Liang Saray, former Khmer Rouge foreign minister and a close friend, idealistic to Pol Pot. He had secret plan to kill all intellectuals, the seat of Cambodian power, but Pol Pot himself was an educated man who studied in Paris. He deliberately misled his followers from the start of his revolution. He looked for a way that could liberate Cambodia from French colonialism. He concluded that communism was the answer, but communism was never mentioned to his followers. Pol Pot spoke to his party newcomer along the line of national liberation, never speak of communists. Pol Pot lied. Okay, so start now. He attacked Cambodian monarchies as being lies and corrupt, but himself was a liar. Pol Pot attacks the monarchies
for slavery but had a plan to enslave people himself. He knew that his force very small. They had little chance for successful revolution, but the Cambodian neighbor Vietnamese communists give him the strength he needed to fight. Vietnam was also under the French colony and it fought the French for independence. Pol Pot joins the Vietnamese guerrilla in their progress to victory. French forces and gave up colonies in Southeast Asia. Vietnam communists took control and sold Cambodians out. Pol Pot felt betrayed, fought he had and the Vietnamese with the passion. Pol Pot feared no one, not even American B-52 bomber, but he came to greatly fear Vietnam. He reminds himself of the Tay Ong story where Vietnamese boil hot water for tea on 3 new Cambodian heads. Pol Pot feared the Vietnamese because Pol Pot thought that one day they would swallow him alive. When Cambodia became independent from the French colony in 1953, Prince Norodom Sihanouk of a line of a royal family received all the credit and left the Pol Pot revolution to its own fate. In an effort to continue his revolution, Pol Pot led a double life, a high school teacher by day and underground revolutionary by night. Pol Pot and Ieng Sary sought democracy under Prince Sihanouk rule while they belonged to the Communist Party. He used the word such as true, but the true was hardly his choice. When what happened, Mother Nature always has a final word. We went from the house to house, especially to poor people, in the secret meetings. We meet the worker to discuss the unfairness of the society, said Ieng Sary. As we move around towns and cities, secrecy became Pol Pot's second nature and obeisance. We did not speak about the communist revolution, which disliked their action. We were called Angka and organization, said Ieng Sary. Chapter 3, what is Angka? What is Angka, you ask? No one knows who or what Angka is. Pol Pot is the leader of the Khmer named his government Angka, the organization. The name is closely resembling Angkor, the greatest Khmer empire. Angkor was built by Khmer kings and belonged to Cambodia. Khmer were the builder of Angkor Wat, and the king became God King. What the king said for more than 100 of years, 800 to 1400. Cambodia was a great empire of Southeast Asia. Some went as far as to describe Cambodia as a rye bowl of Asia. We were the great producer of rye, and almost every peasant owns their own farmland. People farm in their own ways. Pol Pot had a secret plan to return modern Cambodia to a glory of an ancient past. Although peasants of Angkor owned their own land, he took away property rights from the people during his rule, which him as God King. Angka, he was the brother number one of his government. In Angkor period, people believed that the king present everything for people. What the king said went, and the people was united. This was the reason why Cambodia was so strong during Khmer Empire era. Pol Pot, Angka also make all decisions. Angka was everything for people in the same way God King of Angkor was. The unification was the key of the God King to have any chance, but unity was nowhere to be found under the Pol Pot regime. As a former history teacher, Pol Pot was no stranger to the God King theory, and he also knew that he did not have any unity among his
followers. He feared people who didn't believe in him, since the Khmer Rouge was divided politically. When Khmer Rouge came into power, children army controlled the whole country, where unity was unknown. But Pol Pot was convinced that he could do the job. Like the king of the Khmer Empire, what Pol Pot said when he killed all he thought were his enemy, the Ubian class, including his long-time and right-hand comrades, Sun Sen, and his family. He did not even trust his own family. His brother and his family had to work hard for their own Manga's goal of right. In the Angkor period, people's trust and entrust their life totally on the king, the great god king. People thought that the king has the power to mobilize their labor. The king built a great complex water reservoirs and irrigation system the world had never seen. Up to 3 crops of rice have been harvested each year. Pol Pot did mobilize the labor force by forcing millions of city dwellers into the Otipan labor camp. They were forced to produce rice, whereas the people of Khmer Empire did it own way and own their land. But people during Khmer Rouge owned no land of their own. All property rights was abolished. They ate in commune chickens and allowable radiation equivalent of 200 grams of rice every few days. What is the motivation in that, you ask? He forced people to build dams and water irrigation systems, but mismanaged them. He blamed Sabontex for his false policy. Does a great leader do like that? He had no clue how much people displeased his leadership. Pol Pot's policy was best described in one word as, quote, insanity, end of quote. Within 72 hours of his powers, Pol Pot emptied cities to become ghost towns. All city dwellers marched to primitive villages by force. Fearful of death, people left home in tears. Imagine a country without cities. To say Pol Pot was, quote, mad, unquote, would be an understatement. He declares himself, quote, God King, unquote, of Cambodia, knowing that the practices did not work. Today, the great empire the size of Texas has become a tiny sad country. The Angkor, once the world's greatest civilization, had disappeared. Angkor, a city of 1 million people, covering more than 1,000 square kilometers, became a ghost town. The great networks of canals and irrigations that worked so well during the previous period could not sustain due to environmental problems. Waters cut through the canals deeper and deeper every year. The damages were so severe that they couldn't be fixed. Waters was not able to get to the rice field. The lack of water during the time of drought compounded the existing problems. The war with neighbor countries, Thai and Vietnam, and lots battles made rice productions unsustainable. Lives of plenty became lives of suffering. Pol Pot knew this, but was convinced that he would do better. He repeated the same mistakes the Khmer Empire did by practicing, quote, God King, and making wars with his neighbor. He continues to provoke Vietnam with the knowledge of the giant Vietnamese army. Because of his evil views of Vietnam, he brought destructions to Cambodia. Belief in the, quote, God King did not work without loyalty and unity. When loyalty broke down, unity broke down also. Then the powers of the God King broke down. As the result, Cambodians' fortunes declined.
By the 15th century, the empire has nowhere to go but to disappear. The Khmer empires had collapsed. The urban complex, the size of the Los Angeles, was swallowed up by jungle. When you pursue the wrong belief, Mother Nature has the last word. It may work for a while, but at some juncture, it will collapse. The Anglo empires, the French colonies, the, quote, God King, unquote, the colonial era, and the Pol Pot regime. Pol Pot knew this, but decided to mirror his utopian societies on the declined Khmer Empire. In his quest for self-reliance of, quote, I don't need you, I can do it myself, unquote, he repeated the same mistakes to include forced slavery and expected different results. This was the insanities of the Pol Pot policy. He knew that the God, quote, God King, unquote, theory did not work, but positions himself, Angka, quote, God King, unquote, of Cambodia. From the Khmer empires, when the, quote, God King, unquote, did not work, people started to think different and sought for the new belief systems, personal. Well, from a Buddhist faith, it took root in Cambodia. Buddhism preaches tolerance, nonviolence, and renunciations of military force. As a result, Cambodians became weak and no longer great warriors. We prefer to live at the right side of peace, not war. We did this at great cost. We were relying on outsiders to help at the times of crisis. When this happened, Cambodia's future was at the hands of others. Often, we, the Cambodians, end up on the wrong ends of the stick. Pol Pot wanted self-reliance for Cambodia, but he was no stranger to outside assistance. He knew that most foreigners guarded their own interests. He continues to make this type of mistake. At one time, he was sold out by Vietnam after Cambodia's victory for independence from the French occupation. He continues to rely on Viet Minh, Viet Cong to motivate and strengthen his small and poorly trained army, the same Vietnamese who sold him out in the early years of his revolution. Also, he relies on China for financial support and war supplies. That support was not free, and he knew this. Enslaving the entire country was his option. His ideas of playing his revolution's depth, and he called his revolution, quote, nationalism for self-reliance, unquote. He condemned the king for slavery, but he had the plans to place Cambodians, both the young and the old, into hard labor camps, which was the same as slavery. Adequate food was rare. The entire country went through starvation and famine while he was preparing for war with his neighbor, Vietnam. One of the storylines of Cambodia's popular drama often describes the conflicts with Thai and Vietnamese. The act of the Civil War was to play one against another, resulting in the loss of Khmer land. One well-known story is quoted, quote, one Cambodian king was married to a Vietnamese princess. It was not a love story's marriage, but was a marriage of convenience. The king wanted to form an alliance with the Vietnamese. According to the story, the Cambodian king was outwitted by his Vietnamese princess wife.
She insisted on taking Cambodian land for the Vietnamese, which is now the south of Vietnam. Cambodians went along, and they were no longer warriors. Cambodians once lived by conquering. The country was an empire. Then they learned how to live alongside their neighbors through compromise and peace. The country is nearly upon today, and Pol Pot wanted to live by conquering again. His plan was to waste 2 million Cambodians' lives for 60 million Vietnamese to gain victory. His thinking was beyond logic, full of hatred and ill will at best. Cambodians lived separately from Vietnamese with different cultures in Indochina. The Vietnamese were popular for taking on Chinese beliefs and influence. The Khmer, Laos, and the Thai, they took influence and cultures from India. They worked their lands at a gentle pace. The Vietnamese, on the other hand, needed more land because of population increase. Cambodia was uncomfortable and perhaps fears Vietnamese ambition. According to the Cambodian prince, quote, the main reason why we cannot understand each other or dislike each other's in simply the military nature. We Cambodians like to live in peace. They, the Vietnamese, live with a conquer attitude with most of the time unreasonable ambition. When we see people waiting to fight all the time, it turns us off. We, the Cambodians, don't like fighting unless we're back into the corner. I'm done, Cuckoo. បាទសូមអរគុណបងអូន Lyva លោកគ្រូ Vith សូមអរគុណលោកគ្រូ Derrick ក្រុមអ្នកអានរបស់យើងដែលបានអាន chapter 2 និង chapter 3 បាទបានអានថ្ងៃនេះយើងអានជំពូកទី2និងជំពូកទី3ដោយសារជំពូកទាំងពីរហ្នឹងវាខ្លីៗនឹងមកបាទអញ្ចឹងសូមពិភាក្សាគ្នាដើម្បីត្រៀមខ្លួនសួរទៅលោកពូ Patrick កែវដែលជាអ្នកនិពន្ធផ្ទាល់ហើយចំពោះ Carrie បើសិនមានសំណួរអីហ្នឹងត្រៀមសួរនៅពេលដែលបន្តិចទៀតហ្នឹងខ្ញុំអញ្ជើញលោកពូ Patrick កែវមកហើយខ្ញុំ offline គ្នាយើងណាម្នាក់ដើម្បីផ្ដល់ឱកាសឲ្យ Carrie ដើម្បីសួរដែរ So Carrie please be ready if you have any question you want to ask to Poo Patrick Keo who is the author of the book you are warmly welcome. So now we discuss a little bit among our team member what question that you're gonna ask. So please be ready for that. So you have any comment, suggestion before we invite our author coming over?លោកគ្រូ Vith លោកគ្រូ Derrick បង Lyva បានត្រៀមសំណួរឬក៏អ្វីដែលជាចម្ងល់ដើម្បីសាកសួរខ្ញុំមានបាទអូខេអញ្ចឹងបង Lyva បាទបង Lyva អត់លឺទេបង Lyva បាទឡូលឺបាទលឺបាទចាំថ្ងៃនេះខ្ញុំឲ្យ brother Carrie គាត់សួរបន្តទៀតបាទអញ្ចឹងលោកគ្រូ Derrick លោកគ្រូត្រៀមសំណួរដើម្បីទុកសួរបាទអញ្ចឹងខ្ញុំអញ្ជើញ Carrie មកបន្តិចខ្ញុំសូម offline លោកគ្រូ Derrick បន្តិចអញ្ជើញ Carrie ដើម្បីបាទ maybe Carrie, so you already like prepare any question or you have any word that you want to shoot the question to our author, you are warmly welcome. So please be ready for the question if you have any question. If you don't have, that is it doesn't matter at all. Okay. So let me invite our author, Poo Patrick Keo, to join us, and then again
Derrick can wait, and if you have any questions, just let me know. I'm gonna get you on. Okay. Okay. ឥឡូវខ្ញុំអញ្ជើញលោកពូផាត់រីកែវឡើងមកសិនហើយខ្ញុំនឹងអោសខ្លួនឯងដើម្បីផ្ដល់ឱកាសឲ្យក្រុមអ្នកអានរបស់យើងនឹងធ្វើការចោទសួរឬក៏មានចម្ងល់អីសួរទៅលោកពូផាត់រីកែវផ្ទាល់ដើម្បីឲ្យលោកបកស្រាយបាទបាទអញ្ចឹងជំរាបសួរលោកពូសាជាថ្មីបាទអញ្ចឹងបាទខ្ញុំតិចទៀតខ្ញុំនឹងអស់ឡាញបាទតិចទៀតខ្ញុំនឹងអស់ឡាញបាទខ្ញុំតិចទៀតខ្ញុំនឹងអស់ឡាញដើម្បីផ្ដល់ឱកាសឲ្យក្រុមអ្នកអានយើងដើម្បីមានការត្រៀមដើម្បីចោទសួរជាសំណួរឬក៏មានចម្ងល់អីសួរហើយលោកពូផាត់រីកែវលោកនឹងព្យាយាមបកស្រាយទៅតាមការយល់ដឹងតាមរយៈការស្រាវជ្រាវហើយក៏ដូចជាតាមរយៈអ្វីដែលលោកបានតាក់តែងនៅក្នុងសៀវភៅហ្នឹងបាទអញ្ចឹងខ្ញុំសូមអនុញ្ញាតអស់ឡាញខ្ញុំអញ្ជើញលោកគ្រូ Derrick ឡើងហើយយើងផ្ដល់ឱកាសដើម្បីឲ្យវាមានការកម្មវិធី session Q&A បាទលោកយូរតិចជ្រាបសួរគ្រូផាត់រីកែវអ្នកនរគ្នា So who wants to start គូវិតទៅមុនក៏បានឬក៏នេះណាទៅមុនក៏បានខ្ញុំក្រោយគេក៏អត់អីដែរឥឡូវមានសំណួរចាប់ផ្ដើមនេះទៅបន្តដំណើរទៀតអត់លឺទេនោះផលលោកគ្រូបាទលឺបាទលោកគ្រូផាត់ចែកកៅខ្ញុំចង់សួរតាខ្មែរយើងពីដើមគេហៅPearl of Asia. Can you give example why ចាំមិនដែរបងគេហៅយើង Pearl of Asia? Well យើងដឹងស្រាប់ហើយខ្មែរយើងពីដើមគេខលថាខ្មែរ Empire ជាមហាអំណាចមួយដ៏ធំហើយមានស្រូវច្រើនណាស់ you know អញ្ចឹងហើយជាកន្លែងទឹកដីដូចជាមាសពេជ្រចឹងអញ្ចឹងហើយបានជាហៅស្រុកខ្មែរយើងពីដើមសម័យ Empire នេះជា pearl ជាក្រប pearl ដូចជាក្របនៅក្នុងសមុទ្របាទគុជបាទគុជហ្នឹងបាទអានឹងតាមខ្ញុំរៀនដឹងឮមកគឺចឹងហើយបាទអរគុណលោកគ្រូហើយមួយទៀតហ្នឹងខ្ញុំចង់ដឹងថាលោកពូឆ្លងកាត់មិនដែរបានដាក់ថា this is hell on earth can you explain a little bit on that well hell on earth as you heard already you know បាទម៉ែប៉ាម៉ាក់បងប្អូនអ្នកណាក៏និយាយពីរឿងពិបាកវេទនានៅប៉ុលពតអញ្ចឹងហើយអាហ្នឹងយើងគឺខ្ញុំចង់ compare ថាអាហ្នឹងវាដូចជាឋាននរកអញ្ចឹងប៉ុន្តែវាឋាននរកនៅលើដីមិនមែនយើងស្លាប់ចាំបាច់ងាប់ទៅជួនឋាននរកនេះយើងឆ្លងកាត់ឋាននរកហើយខ្ញុំ describe ការរស់នៅនឹងការធ្វើបាបវេទនារស់នៅវេទនានៃសម័យប៉ុលពតហ្នឹងជាឋាននរកហើយមិនមែនតែខ្ញុំថាទេភាគច្រើនគេហៅអញ្ចឹងដែរចឹងហើយបានគេខ្ញុំចង់ remind people ថាហ្នឹងហើយហ្នឹងហើយជាឋាននរកនៅលើដីអ្នកដែលបានឆ្លងកាត់ហ្នឹងគឺដឹងរសជាតិហ្នឹងវាយ៉ាងម៉េចបាទអរគុណលោកគ្រូហើយមួយទៀតចាំមិនបានលោកគ្រូដាក់ថាចាប់ផ្ដើមអានសភៅពីលើទៅក្រោមគេហៅ upside down reading upside down reading ហ្នឹងវាមិនទាន់ដល់ពេលហ្នឹងទេវាបាទពេលហ្នឹងទេប៉ុន្តែធម្មតាយើងមើលសភៅយើងกระดาษយើងមើលពីលើទៅក្រោមអញ្ចឹងបាទប៉ុន្តែកាលណាយើង turn អាกระดาษនឹង upside down ទៅអានឹងគេហៅ upside down reading បាទយើងyou know ដល់វគ្គហ្នឹងអូខេអរគុណអូខេបង Lyva អូខេលោកពូថ្ងៃនេះខ្ញុំមានតែ two question ទេ question ទី1ហ្នឹង related ជាមួយនឹង topic តែម្ដងគឺ question ទី1ហ្នឹងខ្ញុំចង់សួរលោកពូថា what is killing machine សួរចឹងក៏ដល់ទៅឲ្យលោកពូជួយប្រាប់តិចមកដូចសរុបដូច summarize មិនតិចបាទ killing machine ហ្នឹងដូចជាភ្លើងហ្នឹងណា
machine ហ្នឹងគឺក៏ភ្លើងបាញ់សម្លាប់មនុស្សឃើញខ្មែរយើងសម្លាប់ងាប់ប្រហែល2លាននាក់ជាងyou know សម័យប៉ុលពតហ្នឹងសម័យប៉ុលពតដូច្នេះមនុស្សម្នាទាំងអស់ដែលគេនិយាយហ្នឹងទោះបីគេអត់មាននិយាយអីជាថាសម្រាប់2លានប៉ុន្តែខ្ញុំបង្កើតជាពាក្យនឹងឡើងដើម្បីបញ្ញត្តិស្មារតីឲ្យប្រជាជនបងប្អូនដែលយើងមើលហ្នឹងឲ្យដឹងថាវាសាហាវខុសខើណាស់មិនមែនជាថាងាប់ដល់ទេគឺគាត់នឹងឯងជាអ្នកសម្លាប់នេះចង់ឲ្យដឹងឲ្យគេដឹងឮថាគាត់នឹងជាអ្នកសម្លាប់មនុស្សyou know មិនមែនងាប់ដោយឯងទេគាត់បង្អត់អាហារគាត់ធ្វើបាបyou know ចឹងហើយបានខ្ញុំហៅថាជា killing machine បាទមិនដែរយល់ព្រមហើយមួយទៀតក៏ related ជាមួយនឹង chapter ដែរសម្រាប់ question chapter ចង់សួរពោះថា what is mean អង្គការហើយពីអង្គការហ្នឹងបានមកពីណាបាទគ្រូមានតែប៉ុណ្្នឹងពុះបាទអង្គការហ្នឹង describe ឲ្យអង្គការហ្នឹងបើយើងនិយាយចំទៅគឺប៉ុលពតនឹងឯងអង្គការនោះគេសម្ដែងខ្លួនឯងនេះជា God King យើងខ្ញុំឲ្យអត្តន័យ God King នៅក្នុងនឹងដែរហើយអង្គការមកពីណាអង្គការហ្នឹងមកពីគំនិតខួរក្បាលរបស់ប៉ុលពតហ្នឹងឯងគេចង់ប្រៀបធៀបខ្លួនគេប្រកែដូចជាអង្គរគេដាក់ឈ្មោះគេឲ្យស្តៀងអង្គរគេអំផែមួយដ៏ធំហើយគេចង់ដាក់ពាក្យឈ្មោះគេអង្គការហ្នឹងវាស្តៀងហ្នឹងដើម្បីបន្លែបន្លំប្រជាជនខ្មែរហ្នឹងឲ្យយល់ថាគេហ្នឹងមហាលូតផ្លុំមហាអស្ចារ្យចឹងហើយគឺមកពីប៉ុលពតហ្នឹងឯងមានមកពីណាខ្ញុំនិយាយថាមិនដឹងមកពីណាពីណីអាហ្នឹងដើម្បីឲ្យការពីនងគ្មានណាដឹងទេមកពីណាមកពីណីនេះឬតែអង្គការហ្នឹងប៉ុន្តែឥឡូវយើងដឹងតែអង្គការហ្នឹងគឺក្រុមប៉ុលពតហ្នឹងឯងគ្នាគេប្រហែល10នាក់ហ្នឹងឯងអូខេ so លោកពូ Derrick យ៉ាអូខេលោកចំណែកខ្ញុំលោកគ្រូជំរាបសួររោពាក្យផ្សេងទៀតរោចំនួនផ្សេងទៀតលីដាបាទខ្ញុំមានត្រង់នេះមួយគេហៅថានៅទំព័រ28ក្នុង28គេថា all property rights were abolished បានន័យថាកន្លែងហ្នឹងវាកម្ចាត់ចោលអស់មិនឲ្យមានកម្មសិទ្ធិអីណាលោកគ្រូហ្នឹងហើយហ្នឹងខ្ញុំចង់និយាយចឹងសម័យប៉ុលពតហ្នឹងគ្រាន់តែយើងមកដល់ភូមិភ្លាមហ្នឹងឃើញគេយកកង់យកលុយយើងអីយកអីទាំងអស់អត់មានអីទេ you know យើងមានគេថាអត់មានទៅធ្វើការអត់មានដីមានអីខ្លួនឯងទេយើងធ្វើការគេឲ្យទៅធ្វើណាធ្វើហ្នឹងហើយបាទអញ្ចឹងកន្លែងហ្នឹងចំណុចមួយបន្តពីហ្នឹងមកទៀតគេដាក់ថាសរសេរក្នុងហ្នឹងមានន័យថា they eat in commune kitchens កន្លែងហ្នឹងគេកំណត់ commute yeah community បាទ kitchen community អូខេហ្នឹងកន្លែងហ្នឹងគេឲ្យវល់ឲ្យយើងញ៉ាំរាល់ថ្ងៃមានកំណត់អញ្ចឹងលោកគ្រូcommune kitchen ហ្នឹងគឺកន្លែងរួមកន្លែងញ៉ាំរួមបាទគេអ្នកគេធ្វើម្ហូបធ្វើបាយធ្វើអីហ្នឹងបាទមានគេ 4-5 នាក់អញ្ចឹងមកការដ្ឋានធំអញ្ចឹងគេធ្វើអ្នកធ្វើបាយធ្វើទឹកហ្នឹង 4-5 នាក់ហ្នឹងសម្រាប់ចែកឲ្យយើងញ៉ាំអាហ្នឹងយើងថា commune គេខល commune kitchen បាទញ៉ាំបាយរួមអត់មានបាទហើយបន្តមកពីនោះទៀតគេឲ្យយើងធ្វើដូចជាលើកទំនប់អីបិទទឹកបិទអី system ហ្នឹងដូចជាកន្លែងហ្នឹងមិនជាចម្រើនអីផងណាលោកគ្រូខ្ញុំឃើញថាក្នុងនោះដូចជាមិនបានចម្រើនអីប្រហែលដែរក៏ប៉ុន្តែទៅជារឿងមួយខ្វះខាតទៅវិញវាឃើញជារូបរាងមែនប៉ុន្តែការប្រើប្រាស់ហ្នឹងវាអត់បានផលអីទេព្រោះគេអត់ចេះប្រើនោះជួនណាទឹកហ្នឹងវាហូរចេញមកហូរបិទទៅអស់ទៅបិទអត់កើតអត់ចេះបិទអត់ចេះអីទេគឺក៏បិទមកវាធ្លាយទៅទុកវាកើតនៅតែវានៅជាទឹកអញ្ចឹងប៉ុន្តែវាអត់ធ្វើអីកើតបាទដូចជាគ្មានផលប្រយោជន៍អីស្ទើរកន្លែងហ្នឹងហើយនាំគ្នាទៅចេះធ្វើទៅឲ្យស្រាលតែប្រើវាបានខ្លះដែរដល់ពេលមុនដំបូងពេលដល់ក្រោយមកដល់ពេលវាខូចខាតទៅត្រូវទឹកភ្លៀងធ្វើអីទៅវាយើងអត់ចេះ mechanic អត់ចេះអីនេះចេះធ្វើតាមគ្រូបាលយើងតាមយល់ខ្លួនឯងហ្នឹង engineering នៅជាមួយអត់មានទាំងអស់បាទហើយអញ្ចឹងហើយក៏វាអញ្ចឹងហើយដែលធ្វើឲ្យមនុស្សយើងស្លាប់នោះបាទហើយតាកតងមកនៅក្រោមនេះទៀតនៅទំព័រទី29លោកគ្រូគេថា he continues to provoke Vietnam
with the knowledge of the giant Vietnamese army កន្លែងនឹងមួយដូចគាត់ចង់ដឹងតែខ្លួនឯងមិនសូវមានតបប្រមាណទេណាលោកបងប្អូនអត់មានតបប្រមាណទេក៏ប៉ុន្តែទៅពាក្យប៉ុណ្ណឹងមិនទៅបង្កើតបកឲ្យមានទំនាក់សង្គ្រាមអីទៅជាចង់យកឈ្នះគេឬក៏តាមទល់ដែនទេលោកគ្រូណាហ្នឹងហើយបានខ្ញុំហៅថានយោបាយប៉ុលពតនេះជានយោបាយឈួតគេងាប់រស់គេណែគេបង្រៀនយើងឲ្យចេះវាយចេះអីហើយកងទ័ពគេធំស្ងអីហ្នឹងហើយយើងអត់ត្រូវជាមួយគេយើងទៅរករឿងគេទៅអីតាមពិតប៉ុលពតទៅរករឿងគេមុនណាមិនមែនវៀតណាមមករករឿងយើងមុនទេអានេះតាមប្រវត្តិសាស្ត្រហើយណាបើតាមដែលអ្នកដែលគេវិភាគគេអីហ្នឹងគេថាវៀតណាមខូចអីចេះចុះបើតាមយើងមើលឲ្យពិតប្រកបតាមជាក់ស្ដែងយើងអត់កាន់ជើងណាណាទេប៉ុលពតហ្នឹងទៅវាយគេមុនបាទមិនគេមកវាយយើងមុនទេគេមានការងារគេធ្វើការងាររបស់គេនឹងមិនទាំងអស់ផងហ្នឹងព្រោះគេនៅការកសាងប្រទេសគេកស្ដារប្រទេសគេពីសង្គ្រាមហ្នឹងពីអាមេរិកពីអីហ្នឹងគេនៅគេមិនប៉ុន្តែយើងទៅវាយគេរឿងអីគេទុកឲ្យយើងតែចិត្តតែមានរឿងបន្តទៅទៀតអញ្ចឹងបាទទេឲ្យសាហាវឃើញសាហាវឃើញសិតតែគូគំនិតគាត់ដឹងមិនហ៎គាត់ថាអង្គអាចខ្មែរអង្គអាចក្លាហានណាខ្មែរម្នាក់អាចសម្លាប់ពួកវៀតណាមបាន60នាក់គេផែនការគាត់គឺម្នាក់គឺសម្លាប់60នាក់សេចផែនការឈួតចឹងឯងទៅមិនរួចអានេះការពិតខ្ញុំដាក់ក្នុងនោះការពិតគាត់និយាយពីមាត់គាត់តែម្ដងអាហ្នឹងហើយក៏គាត់បង្កើតគេហៅឈ្មោះរណសេវគាត់ឬក៏nationalism for self reliance អានេះឈ្មោះគាត់ដាក់ក្នុងគាត់បាទគាត់ហ្នឹងហើយគាត់ដាក់គោលម្ដងគោលនយោបាយរបស់គាត់ហ្នឹងគឺចឹងគាត់ចង់ថាជាហៅខ្មែរពាក្យខ្មែរហៅម្ចាស់ការហើយលើពាក្យហ្នឹងហើយគ្រាម្ចាស់ការធ្វើអីខ្លួនឯងធ្វើអីខ្លួនឯងប៉ុន្តែម្ចាស់ការធ្វើអីខ្លួនឯងប៉ុន្តែគាត់ទៅពឹកពាក់វៀតណាមទៀតអីយកចិនអីហ្នឹងឲ្យមកជួយពីនឹងវាអត់ត្រូវរឿងវាចេះតែពោឃើញណាចេះតែពោខ្មែរគ្នាអត់ងងខ្លៅនៅតាមស្រុកស្រែចម្ការគ្នាអត់ដឹងអីទៀតជឿអីណាគេចេះដឹងគេមិនជឿចឹងហើយបានគាត់ស្លាប់ទាំងអស់ហ្នឹងអាណាចេះដឹងទាំងចាស់ទាំងក្មេងហើយ chapter 2ហ្នឹងជា chapter សំខាន់ណាគួរតែ search មើលសួរសំណួរបានច្រើនព្រោះអី chapter 2ហ្នឹងហើយជា key ជា key ដែលធ្វើឲ្យប្រទេសខ្មែរយើងបាត់បង់ទឹកដីទីខ្មែរយើងคลายទៅជាប្រទេសអញ្ចឹងប្រទេសទូតាអញ្ចឹងបាទហើយគេមិនសូវចូលចិត្តទៀតគេមិនអាណិតចូលចិត្តទៀតមិនពីពួកពាក្យពេញនឹងរឿងវៀតណាមអញ្ចឹងដូចជាដូចបច្ចុប្បន្ននឹងអញ្ចឹងលោកគ្រូមួយលឺថាវៀតណាមទៅមិនសូវចង់បាទបើយើងបាទលោកគ្រូខ្ញុំចង់សួរមួយទៀតហ្នឹងដើម្បីសំណួរដែលថាគាត់បានលួចលាក់ខ្លួនគាត់មិនអាចចេញmoral តែថា communist នឹងបានដល់ពេលចេញមកហើយចុះមិនគេអត់ហ៊ានប្រឆាំងគាត់ចឹងមិនហ៊ានគាត់បាទអត់ហ៊ានទេព្រោះគាត់កាលនោះគាត់មានកងទ័ពគេហៅប្រចាំទ័ពប្រចាំនេះទ័ព central របស់គាត់ទ័ពខ្លាំងរបស់គាត់នៅខាងក្នុងដូចជាសឿនសានហើយនឹងតមុកអីហ្នឹងជាទ័ពខ្លាំងរបស់គាត់ដែរហើយឃើញឯសំបីអាអ្នកមកពីបារាំងដូចគ្នាហ្នឹងគាត់សម្លាប់ចោលហ៊ូនឹមហ៊ូយុនហ្នឹងគាត់សម្លាប់ចោលនៅឆ្នាំ77គាត់សម្លាប់អាហ្នឹងគាត់គេប្រាប់គាត់ថារបបណែខ្មែរក្រហមនឹងគួរតែមានលុយគួរតែឲ្យចាយលុយគាត់គេប្រភូអញ្ចឹងយកគេទៅសម្លាប់ដែរទៅមិនរួចអញ្ចឹងបានថាយ៉ាប់វាមានប្រយោជន៍ច្រើននៅក្នុង chapter 2ហ្នឹងគឺ chapter បាទច្រើនហើយអូខេ so បាទហើយបងលីវ៉ាLyva មាន question ទៀតហើយមានសំណួរទៀតហ៎សូម add one question last one ចង់សួរលោកពូថា
ឲ្យលោកពូជួយរៀបរាប់ក្បាលម៉ាស៊ីនរបស់ពលពតមានស្រាប់ដឹកនាំរបស់ពលពតមានអាណាខ្លះធំដែលល្បីជាងគេ famous ជាងគេនៅ chapter ណាទេនេះ chapter 1 2ទៀតហ្នឹងខ្ញុំ report in chapter 2 ដែលខ្ញុំឃើញ picture បាត់ចង់ឲ្យពូនិយាយប្រាប់អ្នកស្ដាប់ហ្នឹងហើយ chapter ធំពួកធំជាងគេហ្នឹងវាមានហ្នឹងឯងវាមានប៉ុលពតនួនជាតមុកស៊ុនសានអៀងសេរីហ្នឹងហើយអៀងសេរីហើយនឹងឃីវសំផនyou know សុនសេនលពូមិនស៊ុនសានទេសុនសេនហ្នឹងហើយបាទគ្នាគាត់7-8នាក់ហ្នឹងប៉ុន្តែការគាត់បានកាន់ប្រទេសខ្មែរហ្នឹងគាត់មានគ្នា13នាក់ ministry you know គឺ13នាក់ខ្ញុំចាំឈ្មោះមិនអស់ទេប៉ុន្តែខ្ញុំដាក់ឈ្មោះនៅក្នុងនឹងឯង you know ឈ្មោះគាត់នឹងឈ្មោះស្អីណា Q Tirit you know ហ៊ូនឹមហ៊ូយុនអីហ្នឹងឯង you know គួយធួនវើនវ៉ាតអីហ្នឹងខ្ញុំ you know ខ្ញុំដាក់ឈ្មោះគាត់នៅក្នុងនឹងគាត់ថាជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្របាទសូមអរគុណលោកពូឥឡូវខ្ញុំចង់ផ្ដល់ឱកាសឲ្យ Carrie ដើម្បីឲ្យគាត់ឡើងមកក៏លោកគាត់មានសំណួរអី so Carrie I would like you to come on screen if you have any question please shoot the question to លោកពូ Patrick yeah so let me off and unfortunately, mean question. But these two chapters very important chapters. Yeah. You sure? That is the foundation, the history foundation that caused Cambodian to collapse. The whole structure, the whole system collapse. Yeah. បាទអញ្ចឹងខ្ញុំព្យាយាមអញ្ជើញលោក Derrick មកម្ដងទៀតមុនដែលយើងអស់សំណួរកាលលោក Derrick មានសំណួរអីចុងក្រោយហើយមុននឹងយើងជុំគ្នាម្ដងទៀតប៉ុន្តែដោយសារខ្ញុំគាត់ខ្ញុំអាចឃើញគាត់វិញហើយអញ្ចឹងខ្ញុំអញ្ជើញអញ្ចឹងខ្ញុំមានសំណួរមួយទៀតលោកគ្រូសូមបកស្រាយខ្ញុំមកយល់ពីរឿងcarpet bomb ហ្នឹងអាហ្នឹងមាននៅឆាប់តែក្រោយទៀតហើយមិនcarpet bomb carpet bomb ហ្នឹងវាមានអាហ្នឹងជាឲ្យដែរកាំងវាមានពីឆ្នាំ65ទៅ69ហ្នឹងគេហៅថា target bombing ហ្នឹងគឺគេរកទៅឃើញកន្លែងវាកង់នៅកន្លែងណាគេបាមកន្លែងហ្នឹងcarpet bombing យើង carpet ហ្នឹងមានន័យថាដូចជាផ្ទះយើងគេដាក់ carpet ពីពេញផ្ទះយើងហ្នឹងដូច្នេះការពីឆ្នាំ69ទៅ73ហ្នឹងគឺ carpet bombing គឺថាទម្លាក់មកពេញមកឃើញរូបសភៅខ្ញុំដាក់ឃើញនេះខ្ញុំដាក់គេថាមកគោមកហាស់នគរមក red color ហ្នឹងមកនគរហាស់នគរហ្នឹងហ្មងគឺគេទម្លាក់ពេញនឹងតែម្ដងបាទសូអញ្ចឹងអានឹងជំនាន់ហ្នឹងអាតម្លាក់កបែកហ្នឹងគេហៅ operation carpet bomb អញ្ចឹងវាមានពីកលៈមួយគេហៅ operation breakfast you know breakfast operation គឺគេតម្លាក់ពីព្រលឹមឡើងគេតម្លាក់បាទអរគុណហ្នឹងហើយបាទមិនដឹងគេ you know មិនដឹងគេយល់យ៉ាងម៉េចដែរហ្នឹងអាមេរិកគេជញ្ញូបាយរបស់គេ you know គេធ្វើដើម្បីឲ្យយើងឲ្យខ្មែរក្រហមឬក៏ពួកវាកុងនឹងបាក់ស្បាតអីក៏មិនដឹងណាប៉ុន្តែវាអត់មានផលប្រយោជន៍អីចំពោះវាកុងទេព្រោះគេជីកដីឃើញគេជីកនឹងក្រមមកហើយមួយទៀតខ្ញុំចង់ដឹងហ្នឹងពលពតមានអំណាចខ្លាំងក្លាដឹកនាំទៅមិនខ្លះបានដឹកនាំទៅដល់13នាក់ដែលថាមេដឹកនាំធំហ្នឹងទាញចិត្តគេឲ្យមកចូលគណៈបកគាត់នឹងឲ្យធ្វើបាបប្រជារដ្ឋ2លាននាក់ហ្នឹង
តាមពិតអ្នកដែល3 10អ្នកហ្នឹងមានតែ2 3អ្នកទេដែលមានក្បាលសិន3 4 10 7 8អ្នកទៀតហ្នឹងគ្រាន់តែថាcome along ឯងព្រោះនៅវាគាត់រស់នៅមិនសប្បាយចិត្តជាមួយសម្ដេចសៀនុពីដើមមកគេរត់ចូលក្នុងព្រៃអញ្ចឹងទៅរត់ចូលក្នុងព្រៃវាយជាមួយពួកសៀនុអីមុនដំបូងគេវាយជាមួយពួកសៀនុតាប៉ុន្តែដល់ពេលមានគូដេតាឆ្នាំ70ហ្នឹងទៅសៀនុចូលទៅខាងខ្មែរក្រហមដល់ពេលចូលទៅខាងខ្មែរក្រហមទៅពួកខ្មែរក្រហមហ្នឹងបានដៃហ៎ស៊ីបានដៃក៏ឡើងជាកម្លាំងណាជាកម្លាំងណាវាmaybe chapter ទៅមុខទៀត5ហើយមានទៀតក៏មិនដឹងខ្ញុំប៉ុន្តែខ្ញុំមើលទៅវាអញ្ចឹងឯងវាមកពីអញ្ចឹងឯងបាទអរគុណលោកគ្រូ Derrick anything else to add បាទខ្ញុំមានមួយទៀតកន្លែងហ្នឹងទំព័រ31 chapter ដល់ page 31នៅកន្លែងត្រង់ហ្នឹងគឺនិយាយពីរឿងដូចជារឿងពាក្យពន្ធនឹងសាច់រឿងដូចយកស្ដាច់ត្រូវជាស្ដាច់ហ្នឹងឯង King Cambodian King ហ្នឹងយកស្រីយួនអញ្ចឹងណានាង internet again reallyបងលីវ៉ាមានបាទដោយសារមានបញ្ហាអ៊ីនធឺណិតហើយលោកពូអញ្ចឹងខ្ញុំសូមគេហៅថាសួរសំណួរមួយមុននឹងយើងបញ្ចប់កម្មវិធីរបស់យើងបាទបែរជារអាក់រអួលបាទហើយក៏យើងមករៀងគួរសមដែរហើយបាទលោកពូខ្ញុំមានសំណួរជាទូទៅមួយចង់ដឹងថាតើបានន័យថាធម្មតាក្នុងការចាត់ចែងដឹកនាំនៅក្នុងសម័យប៉ុលពតហ្នឹងបើសិនពួកគាត់អត់មានគេហៅថាប្រព័ន្ធឃោសនាប្រព័ន្ធរ៉ាឌីយ៉ូរ៉ាត់អីទេប្រហែលជាគាត់មិនអាចផ្ដល់ព័ត៌មានជូនគ្នាដើម្បីអនុវត្តនៅគោលការណ៍របស់ខ្មែរក្រហមហ្នឹងទេតើសម័យហ្នឹងមានជាការផ្សព្វផ្សាយជារ៉ាឌីយ៉ូឬក៏ជាស្អីដែលជាគេហៅថាព័ត៌មានឬក៏ជាកាសែតអីទេលោកពូសម័យហ្នឹងលោកពូសូមជួយបកស្រាយឡើងតិចលោកពូបាទអូខេមុននឹងខ្ញុំឆ្លើយនឹងសំណួរហ្នឹងខ្ញុំសូមឆ្លើយទៅសំណួរ Derrick បន្តិចដែលគាត់សួរពីរឿងស្ដេចខ្មែររៀបការជាមួយលោកពូខ្ញុំគិតថាកន្លែងហ្នឹងវាជារឿង sensitive បន្តិចមិនចាំបាច់ឆ្លើយក៏បានលោកពូបាទសូមជួយគេសួរយើងត្រូវតែឆ្លើយយើងត្រូវតែនិយាយព្រោះអាហ្នឹងវាជារឿងជារឿងប្រវត្តិសាស្ត្រមួយយ៉ាងធំណាស់ហ្នឹងគួរតែដឹងខ្ញុំគិតថាខ្ញុំអត់ចង់ឲ្យគេថានេះវារឿង sensitive ទេលោកពូបាទខ្ញុំចង់វាអត់មានអីទៅរឿង sensitive ទេសភៅខ្ញុំមួយទាំងមូលខ្ញុំទទួលខុសត្រូវសភៅមួយខ្ញុំទាំងមូលរឿងអី sensitive យើងជារឿងពិតមិនមែនជារឿងលេងសើចណាអាហ្នឹងបាទចេញបាទព្រោះអាហ្នឹងគេមានសំណួររឿងហ្នឹងគឺខ្ញុំត្រូវតែបកស្រាយព្រោះរឿងហ្នឹងយើងតាំងពីដើមមកយើងដឹងហើយខ្ញុំក៏មានការ concern ក្នុងនឹងដែរខ្ញុំអត់និយាយឈ្មោះអ្នកណាអ្នកណីទេប៉ុន្តែយើងដឹងហើយដូចជាសង្ហឯងដឹងហើយអ្នកណាខ្ញុំចង់និយាយពីអ្នកណាហ្នឹងគឺដឹងហើយវាមានអញ្ចឹងមានការពិតយើងបាត់ទឹកដីហ្នឹងដោយសារអញ្ចឹងដោយសារយើងគ្មាននេះអញ្ចឹងហើយចង់ទៅឆ្លើយនឹងសំណួររបស់សង្ហឯងវិញហ្នឹងនៅសម័យហ្នឹងគឺគេមានដែរប៉ុន្តែយើងជាប្រជាជនយើងអត់មានរ៉ាឌីយ៉ូមានអីណាទៅស្ដាប់ប៉ុន្តែគេមានរ៉ាឌីយ៉ូរបស់គេនិយាយផ្សព្វផ្សាយអីហ្នឹងអ្នកដែលគេដូចថានៅក្នុងការអង្គការគេហ្នឹងវាមានតំបន់មានអីមេតំបន់មេអីចឹងណាគេមានរ៉ាឌីយ៉ូគេមានអីគេស្ដាប់បញ្ជាការពីអីហ្នឹងមកតែយើងជាប្រជាជនធម្មតាហ្នឹងយើងមានណាយើងទៅធ្វើការយើងមានរ៉ាឌីយ៉ូណាស្ដាប់ only ដល់ពេលមាន sky ធំអាហ្នឹងគេមេកងមេអីគេមកប្រជុំគេមកប្រាប់គេយើងគេយកយើងទៅយើងទៅម្ដុំគ្នាកន្លែងណាដើមឈើណាមួយធំអញ្ចឹងទៅគេនិយាយប្រាប់យើងពីរឿងយ៉ាងម៉េចអីយ៉ាងម៉េចដូចជាទៅជួបសៀនុជួបអីពីសៀនុចូលមកអីចឹងបាទ
បាទអញ្ចឹងអរគុណលោកពូ Patrick ហើយអរគុណដល់លោកគូ Derrick អរគុណដល់លោកគូ Vith ហើយនិងបង Lyva ដែលបានចូលរួមនៅក្នុងការអានហើយលោកពូ Patrick ដែលបានចូលរួមក្នុងការបកស្រាយបាទអញ្ចឹងខ្ញុំចង់បញ្ជាក់ម្ដងទៀតតាក់ទងទៅនឹងសភៅ Khmer Rise ឬក៏ How I Escaped Genocide នេះអស់លោកឬក៏ប្រិយមិត្តអាចរកជាវបាននៅក្នុងប្រព័ន្ធ Amazon ហើយបើសិនអត់ទាន់បានជាវទេអាចចូលទៅក្នុង Amazon ដើម្បីជាវហើយការជាវសភៅនេះហាក់ដូចជាអស់លោកអ្នកបានចូលរួមចំណែកក្នុងការជួយទៅពលរដ្ឋខ្មែរដែលគ្នាមានជីវភាពខ្វះខាតឬក៏អ្នកដែលមានការគេហៅថាមានចិត្តចង់រៀនប៉ុន្តែគ្នាអត់មានលទ្ធភាពក្នុងការបន្តការសិក្សារៀនសូត្រដើម្បីគេហៅថាឲ្យគ្នាមានលទ្ធភាពបានរៀនសូត្រតាមរយៈគេហៅថាសកម្មភាពចុះទៅជាប្រចាំឆ្នាំជាបេសកកម្ម charity របស់លោកពូហើយនិងក្រុមការងារលោកដែលចុះទៅជារាល់ឆ្នាំហើយបើសិនសភៅនេះបានជាវដល់1លានក្បាលលោកនឹងអាចមានលទ្ធភាពកាន់តែធំថែមទៀតក្នុងការផ្ដល់នៅអាហារូបករណ៍ជូនដល់និស្សិតស្រីខ្មែរយើងនឹងនៅស្រុកខ្មែរហ្នឹងដែលគាត់មានចិត្តចង់រៀនប៉ុន្តែគាត់ខ្វះខាតឬក៏គាត់ខ្វះនៅគេហៅថាមធ្យោបាយក្នុងការស្នាក់នៅឬក៏មធ្យោបាយក្នុងការធ្វើដំណើរឬក៏ជាពិសេសតាក់ទងលុយនឹងបងសាលាហ្នឹងគឺលោកនឹងផ្ដល់អាហារូបករណ៍បាទអញ្ចឹងគិតទៅបើសិនអស់លោកអ្នកបានជាវសភៅមិនត្រឹមតែបានយកទៅអានដើម្បីជាចំណេះដឹងផ្ទាល់ខ្លួនទេហើយក៏អាចចូលរួមដោយគេហៅថាដោយ indirect ដោយប្រយោលដើម្បីជួយទៅខ្មែរយើងដែលគ្នាមានការខ្វះខាតបាទហើយអញ្ចឹងខ្ញុំគិតថាពេលវេលាក៏មកដល់សមគួរផងដែរហើយយើងនឹងបន្តតាក់ទងទៅនឹងការអានរបស់យើងនៅសប្តាហ៍ក្រោយអញ្ចឹងខ្ញុំចង់បានចំណាប់អារម្មណ៍លោកពូបន្តិចមុននឹងយើងបញ្ចប់កម្មវិធីហើយសូមអធិស្ឋានលោកពូ Derrick ដោយសារអ៊ីនធឺណិតខាងលោកពូចុះឡើងបាទហើយអញ្ចឹងខ្ញុំក៏យកឱកាសដើម្បីមកជំនួសហើយអរគុណ Gary ម្ដងទៀតដែលបានចូលរួមជាអ្នកក្នុងការ substitute ជាអ្នកចាំជំនួសឬក៏ជាអ្នក observer ក្នុងការអ្នកធ្វើការអង្កេតក្នុងថ្ងៃដំបូងបាទហើយសង្ឃឹមថា Gary នឹងអាចចូលរួមជាមួយក្រុមអ្នកអានរបស់យើងនឹងនៅបន្តនៅសប្តាហ៍បន្តទៀតបាទអញ្ចឹងសូមលោកពូមានអីចំណាប់អារម្មណ៍ចុងក្រោយសូមអញ្ជើញលោកពូបាទ Yes great ការមើលសភៅ reading ហ្នឹងឃើញលយគឺថា read ហ្នឹងបានល្អមែនតើខ្ញុំឃើញមើលទៅយ៉ាងលយយ៉ាង progress ហ្នឹងខ្លាំងមែនតើ you know ហើយហ្នឹងហើយយើងគួរតែយើងនឹងមុននឹងយើងឡើងអញ្ចឹងយើង read មុនអញ្ចឹងខ្ញុំដឹងថា read មុនព្រោះអីឃើញមានកលៈគ្មានអីរបស់គេអញ្ចឹងល្អអញ្ចឹងជាការមួយគួរឲ្យ you know គួរឲ្យសរសើរហ្នឹងហើយកាលណាយើងធ្វើច្រើនទៅជាកាន់ល្អទៅយើងតម្លាក់អាណាដែលយើងវាអត់សំខាន់ហ្នឹងយើង you know តម្លាក់ចោលខ្លះទៅយើងដាក់តាអាណាដែលខ្លឹម you know យកចូលមកហើយសំណួរល្អyou know ពី chapter ហ្នឹងខ្ញុំជា chapter សំខាន់ខ្ញុំសរសេរខ្លីៗអញ្ចឹងដើម្បីឲ្យមនុស្សកុំឲ្យគេធុញទៅវែងពេកទៅគេធុញគេមើលទៅដឹងសាច់រឿងចឹងអរគុណច្រើនមែនតើអរគុណបាទសូមអរគុណលោកពូបាទអញ្ចឹងខ្ញុំសូមអរលោកពូជម្រាបលាលោកពូប៉ុណ្ណឹងបាទសូមអរគុណលោកពូបាទអញ្ចឹងសូមអញ្ជើញលោកគូ Derrick មកឡើងវិញបាទលោកគូ Derrick ទៅណាបាទលោកគូ Derrick បាទលោកគូដូចជាផ្លិតអូបាទអូខេបាទអូបាទខ្ញុំព្យាយាមយកគាត់មកប៉ុន្តែឥឡូវហ្នឹងខាងគាត់ដូចជាមិនមកមិនបានទេបាទមានការរ៉ាឌីអូខាងអ៊ីនធឺណិតអញ្ចឹងបែរជាបាទអញ្ចឹងខ្ញុំសូមអញ្ជើញ Gary មកជុំគ្នាចុងក្រោយហើយយើងនឹងបញ្ចប់កម្មវិធីយើងបាទលោកគូ Derrick ពិបាកនឹងការនេះGary គាត់ក៏ទៅដែរហើយបាទអញ្ចឹងអូមកបាទលោកគូ Derrick មកបាទលោកគូ Derrick ដូចជា7ពេកដល់បាទដូចជា flat បាទប៉ុន្តែអ៊ីនធឺណិតអត់សូវកើតទេបងប៉ុន្តែនៅពេលអានដូចជាអត់អីបាទនៅពេលដែលយើងចោទសួរទៅជា flat ប៉ុន្តែមិនអីទេអញ្ចឹង
យើងគិតថាកម្មវិធីរបស់យើងថ្ងៃនេះដូចជាល្មមសំគួរផងដែរបាទអញ្ចឹងសូមអរគុណសាជាថ្មីសម្រាប់ក្រុមអ្នកអានរបស់យើងបាទហើយសូមជូនពរសុខភាពល្អហើយបើវាជាថ្ងៃនៅ COVID-19 ហើយសូមឲ្យប្រិមិត្តក៏ដូចជាពុកម៉ែពូមីងបងប្អូនសូមទទួលបានសុខភាពល្អហើយបើវាជាថ្ងៃនៅការឆ្លងពី COVID-19 ទាំងអស់គ្នាបាទអញ្ចឹងកម្មវិធីរបស់យើងមកដល់ទីបញ្ចប់សូមអរគុណសូមជម្រាបលាបាទ សូមអរគុណ បាទបាយបាយ បាយ បាទ